អាជីវករលក់មាសបដូរប្រាក់នៅឯផ្សារអគ្គព្រួយបារម្ភបន្ទាប់ពីមានការប្លន់បាញ់ជាបន្តបន្ទាប់ អាជីវករលក់មាសបដូរប្រាក់វេលុយនៅប្លុកផ្សារអគ្គក្នុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅតែមានការព្រួយបារម្ភបន្ទាប់បីជានគរបាលបន្ថែមកម្លាំងការពារយ៉ាងណាក៏ដោយការព្រួយបារម្ភនេះគឺបន្ទាប់ពីកើតមានករណីបាញ់ប្លន់សម្លាប់អ្នកលក់មាសនៅឯខេត្តកំពង់ស្ពឺបន្ទាប់ពីសកម្មភាពប្លន់យ៉ាងកក្រើកលើខេត្តមួយចំនួននិងខណៈដែលកន្លងទៅកន្លែងលក់មាសពេជ្រវេប្រាក់ធំៗប្រចាំក្រុងប៉ោយប៉ែតក៏បានបិទទ្វារ អាជីវករលោកមាសមួយចំនួននៅផ្សារអគ្គបានឲ្យដឹងថាពួកគាត់មានការផិតភ័យយ៉ាងខ្លាំងក្រោយពីទទួលបានដំណឹងជាច្រើនទាក់ទងទៅនឹងសកម្មភាពចោរប្លន់ប្រដាប់អាវុធដែលបានបាញ់ប្លន់លើកន្លែងវេប្រាក់លោកមាសនិងប្លន់ផ្ទះប្រជាពលរដ្ឋជាដើម លោកអ៊ុំសុផលអធិការនគរបាលក្រុងប៉ោយប៉ែតបានឲ្យដឹងថាដោយមានការយកចិត្តទុកដាក់និងប្រជុំដាក់ផែនការជាច្រើនដង ព្រមទាំងការចោះត្រួតពិនិត្យផ្ទាល់ទាំងថ្ងៃទាំងយប់ពីសំណាក់លោកឧត្តមសេនីយ៍តូអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យឬការបង្ក្រាបការការពារសន្តិសុខសវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋនិងអាជីវករកម្លាំងនគរបាលក្រុងក៏បានបង្កើនកម្លាំងដាក់វេនការពារនិងល្បាតជាប្រចាំ ជាមួយនឹងការព្រួយបារម្ភនេះលោកឧត្តមសេនីយ៍តូអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាការព្រួយបារម្ភរបស់អាជីវករខាងលើគឺជាការគិតរបស់ពួកគាត់តែចំពោះបញ្ហាសន្តិសុខខាងកម្លាំងសមត្ថកិច្ចបានខិតខំពង្រឹងទាំងការការពារការល្បាតនិងការផ្សព្វផ្សាយលេខទូរស័ព្ទទាក់ទងដល់ប្រជាពលរដ្ឋតែទោះជា យ៉ាងនេះក្តីលោកសូមឲ្យអាជីវករទាំងអស់គួរចេះរៀបចំដាក់លក់នៅគ្រឿងអលង្ការឲ្យបានសមរម្យកុំសំញែង